ចាបងប្អូនហើយតពីវីដេអូមុនអត់ទាន់ទៅណាក្រៅពីនឹកខេត្តកពតហ្នឹងឯងបងប្អូនចានៅយីនផារ៉ាដាយហ្នឹងបងប្អូនអូយនិយាយពីល្អមែនទែនតែមុននឹងនាំបងប្អូនទៅមើលរូបសំណាកមកញ៉ាំបាយសិននៅហ្នឹងមានម្ហូបមានបាយមានស្លកកូរមានប្រហុកអាំងជ្រុញអូយឆ្ងាញ់ណាស់មកពួកម៉ាក់ខ្ញុំឲ្យស្រក់ទឹកមាត់ឆ្ងាញ់ស្លកកូរចាហើយនេះគឺថាមកដើរមើលរូបសំណាកម្ដងបងប្អូនចានេះព្រះនាងឧមាទេវីចាព្រះនាងឧមាទេវីបងប្អូនទៅមានគេណែនាំប្រាប់យើងហើយចាខ្ញុំក៏មិនសូវស្គាល់អស់ដែរចាតែដោយសារមានក្រុមការងារគេនៅក្នុងចាំរៀបរាប់ប្រាប់យើងហើយនេះព្រះគណេសចាព្រះគណេសបងប្អូនខ្ញុំក៏បានយកផ្កាយកអីទៅថ្វាយអញ្ចឹងណាចាបងប្អូនអូយសាងសង់នៅទីហ្នឹងគឺថាដូចស្រឡះមុខស្រឡះមាត់ល្អមែនតើបងប្អូនចាបងប្អូនបានទៅដូចខ្ញុំមានអារម្មណ៍ដូចខ្ញុំហើយចាឥឡូវបងប្អូនណាបានទៅខ្លះជួយ comment ប្រាប់ខ្ញុំម្នាក់មួយផងតើមានអារម្មណ៍យ៉ាងម៉េចដែរចាស័កសមមែនតែនបងប្អូនអើយទីធ្លាធំទូលាយចឹងយើងសង់រូបសំណាកធំធំហើយគួរឲ្យដូចថាជាទីគោរពអញ្ចឹងណាចាល្អមែនតែនបងប្អូនចាបងប្អូនអញ្ជើញទៅមិនខកបំណងទេមានតាំងម្ហូបបាយញ៉ាំនៅក្នុងលក់អីកំ pl េហើយមានផ្លែឈើធម្មជាតិទៀតហើយឥឡូវនេះរៀបចំនេះបងប្អូនថារៀបចំទៅបានប្រហែលភាគរយឯតិចទេមិនទាន់បានច្រើនទេចា20 30 40%អីមិនដឹងទេចានៅធំទលាយទៀតដីនឹងត្រូវរៀបចំតទៀតណាចាតែខ្ញុំទៅប៉ុណ្ណឹងក៏ថាសាលាល្អមែនតើហើយនេះព្រះសិវលីចាព្រះសិវលីខ្ញុំក៏អត់ដូចជំរាបបងប្អូនអញ្ចឹងអត់សូវស្គាល់ទេដោយសារមានក្រុមការងារនឹងជួយរៀបរាប់ប្រាប់ទៅណាចាហើយមានអក្សរនៅអញ្ចឹងនឹងស្រាប់ហើយបងប្អូនចាបងប្អូនអានទៅហើយបើបងប្អូនអត់យល់ទេគឺថាក្រុមការងារគេនឹងរៀបរាប់ប្រាប់យើងយ៉ាងលម្អិតតែម្ដងល្អបងប្អូន។